បាទសូមអនុញ្ញាតគោរពជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍មកកាន់ការជួបគ្នាសាជាថ្មីជាមួយនឹងនាយទីព័ត៌មានអន្តរជាតិរបស់ក្រមការងារវ៉ាងថ្ងៃនេះផងដែរក្រមការងារវ៉ាងនឹងលើកយកនូវព័ត៌មានអន្តរជាតិថ្មីនឹងទាន់ហេតុការណ៍ដើម្បីយកមកជំរាបចាត់ជូនដល់បងប្រិមិត្តឲ្យបានតាមស្ដាប់និងទស្សនាដូចតទៅនេះដែលព័ត៌មានដំបូងនេះគេដាក់ចំណងជើងថាអតីតអភិបាលក្រុងហាណូយត្រូវបានកាត់ទោសជាប់គុក8ឆ្នាំពីបទរំលោភអំណាចអតីតអភិបាលក្រុងហាណូយលោកឃ្វៀនដឹកចុងត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល8ឆ្នាំកាលពីថ្ងៃច័ន្ទទី3ខែធ្នូពីបទអនុញ្ញាតឲ្យក្រុមហ៊ុនរបស់គ្រួសារគាត់ទិញសារធាតុសម្អាតទឹកមុនពេលលក់វាឲ្យទៅទីក្រុងតុលាការប្រជាជនក្រុងហាណូយបានរកឃើញថាលោកចុងមានទោសពីបទរំលោភអំណាចឬទួលនីតិក្នុងការបំពេញមុខងាររដ្ឋលោកវ៉ូធីនហុងជាអតីតអគ្គនាយកនៃក្រុមហ៊ុនប្រព័ន្ធលូនិងទឹកហាណូយដែលជាកម្មសិទ្ធិរបស់រដ្ឋត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល4ឆ្នាំនិងលោកឃ្វៀងតុនយ៉ាងជានាយកក្រុមហ៊ុន Artek ឲ្យជាប់ពន្ធនាគាររយៈពេល4ឆ្នាំកន្លះពីបទចោទប្រកាន់ដូចគ្នាគួបផ្សំនឹងការកាត់ទោសជាប់ពន្ធនាគារពីមុនដែលគាត់បានទទួលពីបទលួចមើលឯកសារសម្ងាត់ក្នុងឆ្នាំ2020លោកចុងត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារសរុបចំនួន13ឆ្នាំអភិបាលរដ្ឋ Kentucky បាននិយាយថាចំនួនមនុស្សបានកើនឡើងស្លាប់លើស100នាក់ដោយសារតែព្យុះកំបុតត្បូងអភិបាលខេត្តមួយរូបបានឲ្យដឹងថាចំនួនអ្នកស្លាប់ដោយសារតែខ្យល់ព្យុះកំបុតត្បូងដ៏ខ្លាំងក្លាដែលបានបំផ្លិចបំផ្លាញទីក្រុងនានានៅក្នុងរដ្ឋ Kentucky របស់សហរដ្ឋអាមេរិកអាចបង្កនឹងការកើនឡើងលើស100នាក់ខណៈក្តីសង្ឃឹមនៃការស្វែងរកអ្នកដែលរស់នៅរស់រានមានជីវិតហាក់ធ្លាក់ចុះជាខ្លាំងលោក Eddie Boss here អភិបាលរដ្ឋ Kentucky បាននិយាយថានេះគឺជាហេតុការណ៍ព្យុះកំបុតត្បូងដ៏បំផ្លិចបំផ្លាញដ៏ធំបំផុតនៅក្នុងប្រវត្តិសាស្ត្ររបស់រដ្ឋ Kentucky ដែលមានអ្នកស្លាប់យ៉ាងតិច80នាក់ក្នុងនោះមនុស្សចំនួន14នាក់បានស្លាប់បន្ថែមទៀតបានរីកានៅក្នុងរដ្ឋចំនួន4ផ្សេងទៀតទន្ទឹមនឹងនេះប្រធានាធិបតីអាមេរិកលោកជូបៃដិនបានប្រកាសអំពីគ្រោះមហន្តរាយដ៏ធំនៅក្នុងរដ្ឋ Kentucky ហើយបានបញ្ជាឲ្យផ្តល់ជំនួយសហព័ន្ធដល់តំបន់ដែលរងគ្រោះខ្លាំងបំផុតក្រៅពីនេះបុគ្គលិកជួយសង្គ្រោះបានបន្តរុករកកំទេចកំទីអ្នកដែលមានជីវិតរស់ខណៈដែលជួយសង្គ្រោះនេះត្រូវបានចែកចាយទឹកនិងម៉ាស៊ីនភ្លើងដល់ប្រជាពលរដ្ឋដែលបានប្រើប្រាស់ផងដែរបន្ថែមពីនេះសមាជិកក្រុមជួយសង្គ្រោះជាតិជាង300នាក់បានបន្តការរុករកកំទេចកំទីចេញពីផ្ទះមួយទៅផ្ទះមួយអភិបាលក្រុងខាងដើមបានបញ្ជាក់នៅក្នុងដំណើរត្រួតពិនិត្យនៅទីក្រុង Mayfair ដែលជាតំបន់គ្រោះខ្លាំងបំផុតមួយថាយើងនៅតែមានសង្ឃឹមហើយយើងត្រូវតែឈ្ពោះទៅមុខសម្រាប់អភូតហេតុមួយចំនួនដើម្បីស្វែងរកមនុស្សបន្ថែមទៀតតែទោះជាយ៉ាងណានេះជាក្តីគេមិនបានឃើញអ្នករស់រានមានជីវិតនោះទេចាប់តាំងពីព្រឹកថ្ងៃសៅរ៍មកលោក Bashir បានបន្តថាខ្យល់ព្យុះកំបុតត្បូងនេះបានបំផ្លិចបំផ្លាញកន្លែងទាំងអស់ប្រមាណ277ម៉ៃឬស្មើនឹង365គីឡូម៉ែត្រខណៈដែលមនុស្សរាប់ពាន់នាក់ត្រូវបានបាត់បង់ផ្ទះសម្បែងបាទទោះបីជាចំនួនពិតប្រាកដនៅមិនទាន់ដឹងច្បាស់ក៏ដោយកាលពីមុនខ្យល់ព្យុះកំបុតត្បូងដែលរងដែលវែងបំផុតបានធ្វើដំណើរនៅក្នុងសហរដ្ឋអាមេរិកគឺរយៈពេលប្រវែង219ម៉ៃនៅក្នុងរដ្ឋ Missouri កាលពីដើមខែមីនានៅក្នុងឆ្នាំ1925ដែលបានឆក់យកជីវិតមនុស្សចំនួន695នាក់ក្នុងហេតុការណ៍ធំៗបែបនេះគឺកើតមានឡើងនៅក្រៅខែនីតិខរដូវនិងរដូវក្តៅព្រោះរដូវពីរនេះកម្រនឹងកើតមានខ្លាំងណាស់ទូកូវីដ-19 បណ្ដាលឲ្យបិទមជ្ឈមណ្ឌលឧស្សាហកម្មរបស់ចិនក្រុមហ៊ុនជាច្រើនបានផ្អាកប្រតិបត្តិការនៅក្នុងមជ្ឈមណ្ឌលឧស្សាហកម្មធំធំបំផុតមួយរបស់ចិននៅពេលដែលអាជ្ញាធរខេត្តស៊ីនជៀងជាយាមទប់ស្កាត់ការផ្ទុះកូវីដ-19ដោយមជ្ឈមណ្ឌលផលិតកម្មទំនិញចាប់ពីអាគុយរហូតដល់ថ្នាំជ្រលក់ក្រណាត់និងផ្លាស្ទិកនៅថ្ងៃអង្គារនេះយ៉ាងហោចណាស់ក្រុមហ៊ុនចុះបញ្ជី20បានបិទដំណើរការរបស់ខ្លួននៅតំបន់ផ្ទុះកូវីដ-19នៅក្នុងខេត្តស៊ីនជៀងដែលវិស័យឧស្សាហកម្មរបស់វាតំណាងឲ្យ 6% នៃផលិតផលសរុបនៅក្នុងស្រុករបស់ចិនដែលជាកន្លែងផលិតទំនិញសម្រាប់នាំចេញអ្នកស្រុកសៀនជាងរាប់ម៉ឺនអ្នកដែលកំពុងស្ថិតក្រោមការធ្វើជាតាឡេសានិងជើងហោះហើរនៅក្នុងស្រុកខ្លះត្រូវបានផ្អាកនៅពេលដែលមន្ទីរសុខាភិបាលថ្នាក់ជាតិម្នាក់បាននិយាយថាមានការផ្ទុះកូវីដ-19នៅ3ទីក្រុងក្នុងខេត្តរួមមាននីងប៊ូសាវស៊ីងនិងហាងចូវទីក្រុងទាំង3តំណាងឲ្យ 50% នៃទិន្នផលសេដ្ឋកិច្ចរបស់ខេត្តប្រមាណ 6.46 ត្រីលានយួនឬស្មើនឹង 1.2 លានត្រីលានដុល្លារកាលពីឆ្នាំមុនទិន្នន័យផ្លូវការចេញកាលពីថ្ងៃអង្គារបានបង្ហាញថាស៊ីនជៀងបានរាយការណ៍ការឆ្លងក្នុងសហគមន៍ចំនួន44នាក់កាលពីថ្ងៃទី13ខែធ្នូនាំឲ្យខេត្តមានអ្នកឆ្លងកូវីដ-19សរុបចំនួន217អ្នកនៅក្នុងខេត្តនៅក្នុងរយៈពេលមួយសប្តាហ៍កន្លងមកនេះចាប់តាំងពីថ្ងៃទី6ធ្នូមកនៅមុនពេលការផ្ទុះនេះខេត្តស៊ីនជៀងមានការឆ្លងតែមួយករណីគត់នៅក្នុងឆ្នាំនេះឥណ្ឌូនេស៊ីដកចេញការព្រមានអំពីសូណាមិគ្រោះជួយដីក្រោមសមុទ្រដ៏ខ្លាំង
ឥណ្ឌូនេស៊ីបានដកចេញការព្រមានអំពីរលកស៊ូណាមីកាលពីថ្ងៃអង្គារក្រោយរំជួយដីក្រោមបាតសមុទ្រកម្លាំង 7.3 រីកទ័រនៅឯនីយកោះ Plare Island ដែលបង្កការផិតភ័យនៅក្នុងតំបន់មួយដែលងាយរំជួយដីសម្រាប់មនុស្សតែមើលទៅលើនេះវាបានបណ្ដាលឲ្យមនុស្សតែម្នាក់នឹងខូចខាតតិចតួចយោងតាមផ្នែកអង្កេតភូមិសាស្ត្រអាមេរិករំជួយដីនេះនៅជម្រៅ 18.5 គីឡូម៉ែត្រក្រោមសមុទ្រនឹងនៅចម្ងាយ112គីឡូម៉ែត្រខាងជើងទីប្រជុំជនម៉ូអេរ៉េក្រោយការព្រមានពីដំបូងមជ្ឈមណ្ឌលព្រមានអំពីស៊ូណាមីតំបន់ប៉ាស៊ីហ្វិកនៅកោះហាវ៉ៃនិងទីភ្នាក់ងារអូតូនិយមឥណ្ឌូនេស៊ីបានដកការព្រមាននៅប្រមាណម៉ោងក្រោយរំជួយដីអ្នកស្រុកនៅកោះផ្លេរ៉េខាងកើតរងការរំជួយដីជាខ្លាំងហើយរូបភាពបង្ហាញមនុស្សរត់ចេញពីអាគារដែលអង្រួនក្រោមកម្លាំងរំជួយដីមនុស្សម្នាក់ត្រូវបានរាយការណ៍ថារងរបួសនៅក្នុងខេត្តណូសាទេស្កូរ៉ាខាងកើតប្រសិនបើភាពតានតឹងរវាងសហរដ្ឋអាមេរិកនិងចិនខ្លាយទៅជាសង្គ្រាមគឺគ្រោះអាសន្ននៅលើពិភពលោកតែម្ដងរដ្ឋមន្ត្រីការបរទេសអាមេរិកលោកអាន់ថូនីភ្លីនខេនបានបញ្ជាក់ថាអាមេរិកបានបដិញ្ញាមិនទុកឲ្យការប្រកួតប្រជែងរវាងអាមេរិកនិងចិនខ្លាយទៅជាសង្គ្រាមប្រដាប់អាវុធនោះឡើយដោយលទ្ធផលរបស់វាគឺពិតជាអាក្រក់អាចខ្លាយទៅជាសោកនាដកម្មរបស់ពិភពលោកលោកអាន់ថូនីភ្លីនខេនបានបញ្ជាក់នៅពេលបំពេញទស្សនកិច្ចនៅទីក្រុងចាកាតាប្រទេសឥណ្ឌូនេស៊ីថាប្រធានាធិបតីជូបៃដិនបាននិយាយជាមួយនឹងប្រធានាធិបតីចិនស៊ីជីនពីងកាលពីខែមុនថាយើងបានចែករំលែកពីទស្សនៈការទទួលខុសត្រូវខ្ពស់ដើម្បីធានាថាការប្រកួតប្រជែងរវាងប្រទេសមហាអំណាចទាំងពីរនឹងមិនខ្លាចទៅជាសង្គ្រាមបង្ហូរឈាមនោះឡើយរួមជាមួយគ្នានេះផងដែររដ្ឋមន្ត្រីការបរទេសអាមេរិកលោកអាន់ថូនីភ្លីនខេនបាននិយាយថាសហរដ្ឋអាមេរិកនឹងលើកកម្ពស់យុទ្ធសាស្ត្រសេរីភាពនិងការបើកចំហតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកក៏ដូចជាពង្រឹងសន្ធិសញ្ញាសម្ព័ន្ធភាពនានានិងសមត្ថភាពការពារជាតិព្រមទាំងស៊ើបការសម្ងាត់ជាមួយនឹងបណ្ដាប្រទេសជាដៃគូនៅក្នុងតំបន់លោកអាន់ថូនីភ្លីនខេនធ្វើការកត់សម្គាល់ខាងលើនៅថ្ងៃអង្គារនេះនេះឱកាសបំពេញទស្សនកិច្ចនៅប្រទេសឥណ្ឌូនេស៊ីលោកអាន់ថូនីភ្លីនខេនក៏បានគូបញ្ជាក់យ៉ាងដូចនេះថាយើងនឹងធ្វើការជាមួយសម្ព័ន្ធមិត្តនិងដៃគូរបស់យើងដើម្បីការពារសន្តិភាពផ្អែកលើច្បាប់ជាមូលដ្ឋានដែលយើងនឹងបានកសាងឡើងជាមួយគ្នាអរិយពេលរាប់សិបទសវត្សរ៍មកនេះសម្ដៅធានាឲ្យបាននូវការបើកចំហនិងសេរីភាពក្រោយបញ្ចប់ទស្សនកិច្ចនៅឥណ្ឌូនេស៊ីលោកអាន់ថូនីភ្លីនខេននឹងបន្តបំពេញទស្សនកិច្ចទៅកាន់ប្រទេសម៉ាឡេស៊ីនិងថៃនៅក្នុងសប្តាហ៍នេះហើយនេះគឺជាការបំពេញទស្សនកិច្ចជាផ្លូវការរបស់លោកគឺដំបូងមកកាន់តំបន់អាស៊ីអាគ្នេយ៍ចាប់តាំងពីប្រធានាធិបតីលោកជូបៃដិនបានស្បត់ចូលកាន់តំណែងកាលពីខែមករាឆ្នាំ2021ទីហានអាកាសអាមេរិកបានរំសាយទីហានជាច្រើនរូបដែលមិនព្រមចាក់វ៉ាក់សាំងប្រឆាំងកូវីដ -19 កម្លាំងទីហានអាកាសអាមេរិកបានសម្រេចរំសាយទីហាន27រូបដែលមិនព្រមចាក់វ៉ាក់សាំងប្រឆាំងកូវីដ -19 នេះជាសមាជិកកម្លាំងទីហានអាកាសដំបូងដែលត្រូវបានរំសាយដោយសារតែមិនគោរពបទបញ្ជាពាក់ព័ន្ធទៅនឹងការចាក់វ៉ាក់សាំងសារព័ត៌មាន AP បាននិយាយថាកម្លាំងទីហានអាកាសបានកំណត់ពេលវេលាចុងក្រោយនៅថ្ងៃទី2ខែវិច្ឆិកាជាកំហិតប៉ុន្តែមានកម្លាំងទីហានអាកាសជាច្រើនរូបបានបដិសេធចាក់វ៉ាក់សាំងអ្នកនាំពាក្យកម្លាំងទីហានអាកាសអាមេរិកលោកស្រី Andrii Farnek នៅថ្ងៃទី13ខែធ្នូបានប្រកាសថានេះជាលើកដំបូងដែលទាហានអាកាសត្រូវបានរំសាយចេញពីជួរកងទ័ពពាក់ព័ន្ធទៅនឹងការមិនព្រមចាក់វ៉ាក់សាំងលោកស្រី Andrii Farnek បានបន្តថាទាហានដែលបានរំសាយនោះទើបតែចូលបម្រើការងារថ្មីថ្មីជាទាហានវ័យក្មេងមិនទាន់មានបុណ្យស័ក្តិនៅឡើយទេនៅដើមឆ្នាំ2021នេះមន្ទីរបញ្ញកោតអាមេរិកបានស្នើដល់ទាហានទាំងអស់ត្រូវតែចាក់វ៉ាក់សាំងប្រឆាំងកូវីដ -19 រួមទាំងទាហានបម្រុងផងដែរមន្ត្រីអាមេរិកបានលើកឡើងថាមកទល់ពេលនេះមានតែទាហានអាកាសប៉ុណ្ណោះដែលបានរំសាយពាក់ព័ន្ធទៅនឹងការចាក់វ៉ាក់សាំងប្រឆាំងកូវីដ -19 បច្ចុប្បន្នមានទាហានអាមេរិករហូតទៅដល់96.4%បានចាក់វ៉ាក់សាំងរួចរាល់ហើយប៉ុន្តែចំនួននោះបានថយចុះនៅត្រឹម 74% ប៉ុណ្ណោះបើគិតទាំងកម្លាំងទាហានបម្រុងវៀតណាមរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន 15,349 អ្នកក្រសួងសុខាភិបាលវៀតណាមកាលពីយប់មិញថ្ងៃច័ន្ទបានប្រកាសអ្នកឆ្លងជំងឺកូវីដ -19 ថ្មីចំនួន 15,349 អ្នកដោយទីក្រុងហាណូយក៏ត្រាឃើញចំនួនឆ្លងប្រចាំថ្ងៃច្រើនបំផុតមិនដែលធ្លាប់មានពីមុនអ្នកឆ្លងជំងឺកូវីដ -19 242អ្នកទៀតបានស្លាប់នៅក្នុងថ្ងៃដដែលដោយធ្វើឲ្យអ្នកបាត់បង់ជីវិតដោយសារជំងឺកូវីដ -19 នៅប្រទេសវៀតណាមកើនឡើងដល់ 28,081 អ្នកក្នុងចំណោមអ្នកឆ្លងជាង 1.42 លាននាក់ទី
តាំង3មានការឆ្លងច្រើនជាងគេគឺក្រុងហាណូយ 1,000 នាក់ខេត្តនិញហៀ 998 នាក់និងខេត្តតៃនិញចំនួន 919 នាក់ចំនួនឆ្លងនេះនាំឲ្យចំនួនឆ្លងសរុបនៅក្នុងរលកបច្ចុប្បន្នចាប់ពីខែមេសាមកឡើងដល់ 1,422,091 នាក់សូមបញ្ជាក់ថាការឆ្លងជាមធ្យមក្នុងមួយថ្ងៃនៅមួយសប្តាហ៍មកនេះមានចំនួន 14,946 នាក់និងស្លាប់ជាមធ្យមចំនួន228នាក់ប្រជាជនវៀតណាមជាង 74.9 លាននាក់បានចាក់វ៉ាក់សាំងយ៉ាងតិចម្នាក់មួយដូសនិងជាង58លាននាក់បានចាក់2ដូសចិនដីគោករកឃើញករណីអូមីក្រុងជាលើកដំបូងខណៈដែលអង់គ្លេសបានរាយការណ៍អំពីករណីស្លាប់លើកដំបូងដោយសារវីរុសអូមីក្រុងសារព័ត៌មានរដ្ឋតៃឈិនដេលីបានរាយការណ៍កាលពីថ្ងៃច័ន្ទទី13ខែធ្នូថាអាជ្ញាធរសុខាភិបាលនៅទីក្រុងកំពង់ផែធៀនជីងភាគខាងជើងប្រទេសចិនបានរកឃើញករណីដំបូងនៃមេរោគបំផ្លាញខ្លួនថ្មីអូមីក្រុងនៅប្រទេសនៅចិនដីគោកកាសែតនេះបាននិយាយថាការឆ្លងនេះត្រូវបានរកឃើញចំពោះអ្នកដំណើរម្នាក់ដែលបានមកដល់ទីក្រុងនេះពីបរទេសកាលពីថ្ងៃទី9ខែធ្នូដែលបានបន្ថែមអ្នកជំងឺកំពុងត្រូវបានព្យាបាលដាច់ដោយឡែកនៅក្នុងមន្ទីរពេទ្យដោយឡែកនាយករដ្ឋមន្ត្រីអង់គ្លេស Boris Johnson បាននិយាយកាលពីថ្ងៃច័ន្ទថានៅចក្រភពអង់គ្លេសយ៉ាងហោចណាស់មនុស្សម្នាក់បានស្លាប់បន្ទាប់ពីឆ្លងមេរោគអូមីក្រុងដោយប្រមាណថាមេរោគនេះឥឡូវមានចំនួន 40% នៃការឆ្លងនៅក្នុងទីក្រុងឡុងសហរដ្ឋអាមេរិកមានអ្នកឆ្លងកូវីដ-19 50លាននាក់និងស្លាប់800,000នាក់យោងតាមចំនួនសរុបរបស់ Reuters សហរដ្ឋអាមេរិកបានឆ្លងកូវីដ-19 ជាង50លាននាក់គិតត្រឹមថ្ងៃអាទិត្យទី12ខែធ្នូខណៈវីរុសដែលតាកំពុងគំរាមកំហែងដល់ជនជាតិអាមេរិកហើយវីរុសអូមីក្រុនដែលទើបរកឃើញថ្មីកំពុងរីករាលដាលបន្ទាប់ពីថយចុះការឆ្លងប្រហែល2ខែសហរដ្ឋអាមេរិកបានរាយការណ៍ពីការកើនឡើងករណីឆ្លងប្រចាំថ្ងៃសម្រាប់រយៈពេល2សប្តាហ៍ចុងក្រោយនេះដែលជំរុញដោយវីរុសដេលតារដ្ឋនៅតំបន់ត្រជាក់នៃប្រទេសកំពុងឃើញមានការកើនឡើងដ៏ធំបំផុតនៅករណីឆ្លងថ្មីថ្មីផ្អែកទៅលើមូលដ្ឋានឆ្លងក្នុងមនុស្សម្នាក់ម្នាក់រួមមានរដ្ឋ Vermont រដ្ឋ New Hampshire និងរដ្ឋ Michigan ចំនួនអ្នកជំងឺ COVID-19 ដែលសម្រាប់ព្យាបាលនៅមន្ទីរពេទ្យកំពុងកើនឡើងផងដែរគឺកើនឡើងពី 20% ចាប់តាំងពីថ្ងៃបុណ្យ Thanksgiving កាលពីចុងខែវិច្ឆិកាក្នុងរយៈពេល1ខែកន្លងមកនេះការស្លាប់កើនឡើងដល់ 4.6% ដោយចំនួនអ្នកស្លាប់របស់ប្រទេសបានកើនឡើងលើសពី 800,000 នាក់ហើយឥឡូវនេះលោកស្រីវិជ្ជបណ្ឌិត Rochelle Walensky នាយក CDC បាននិយាយថាស្ទើរតែពាក់កណ្ដាលនៃរដ្ឋទាំងអស់របស់សហរដ្ឋអាមេរិកបានរកឃើញករណីវីរុស Omicron ប៉ុន្តែវីរុស Delta នៅតែមានចំនួន 99% នៃករណី COVID-19 បច្ចុប្បន្នអាមេរិកប្រកាសថានឹងមិនបន្តគោលនយោបាយចងគំនុំជាមួយនឹងកូរ៉េខាងជើងទៀតឡើយអ្នកនាំពាក្យក្រសួងការបរទេសអាមេរិកលោកស្រី Charlina Potter នៅថ្ងៃទី13ខែធ្នូបានបញ្ជាក់ថាអាមេរិកនឹងមិនអនុវត្តគោលនយោបាយចងគំនុំជាមួយនឹងកូរ៉េខាងជើងទៀតឡើយដោយបន្តការពិភាក្សាជាមួយនឹងកូរ៉េខាងត្បូងដើម្បីដោះស្រាយការវិវាទនៅពេលនេះអាមេរិកកំពុងតែរង់ចាំមើលការឆ្លើយតបពីទីក្រុងព្យុងយ៉ាងមានប្រសាសន៍នៅក្នុងសន្និសីទកាសែតលោកស្រី Charlina Potter បានបញ្ជាក់ថាអាមេរិកបានត្រៀមលក្ខណៈសម្រាប់កិច្ចពិភាក្សាជាមួយនឹងកូរ៉េខាងជើងដោយមិនមានលក្ខណៈណាមួយនោះឡើយលោកស្រីក៏បានបញ្ជាក់ទៀតថាយើងបានសន្យាជំរុញសន្តិភាពយូរអង្វែងនៅលើឧបទ្វីបកូរ៉េតាមរយៈកិច្ចពិភាក្សាដើម្បីសម្រេចបានគោលដៅមួយនេះអាមេរិកចាំបាច់ត្រូវតែចូលគៀកកូរ៉េខាងជើងទើបអាចធានាបានដល់សន្តិសុខដល់សម្ព័ន្ធមិត្តរបស់អាមេរិកនៅក្នុងតំបន់ការប្រកាសខាងលើរបស់អាមេរិកក្រោយពេលដែលប្រធានាធិបតីកូរ៉េខាងត្បូងលោក Moon Jae-in ប្រកាសថាអាមេរិកចិននិងកូរ៉េខាងជើងបានព្រមគ្នាទៅវិញអំពីមូលដ្ឋានដើម្បីចេញសេចក្តីប្រកាសសន្តិភាពបញ្ចប់សង្គ្រាមប៉ុន្តែមួយទល់ពេលនេះមិនទាន់មានកិច្ចពិភាក្សាដោយផ្ទាល់ណាមួយនៅឡើយហើយកូរ៉េខាងជើងបានស្នើសុំឲ្យអាមេរិកបោះបង់គោលនយោបាយចងគំនុំជាមួយនឹងទីក្រុងព្យុងយ៉ាងបច្ចុប្បន្នកូរ៉េទាំងពីរស្ថិតនៅក្នុងដំណាក់កាលនៃសង្គ្រាមនៅឡើយនោះទេដោយសង្គ្រាមនៅឆ្នាំ1950ហើយបញ្ចប់ទៅនៅឆ្នាំ1953តាមរយៈកិច្ចព្រមព្រៀងឈប់បាញ់មិនមែនសន្ធិសញ្ញាសន្តិភាពនោះឡើយទ្វីបអាហ្វ្រិកមានវាក់សាំងរាប់លានដុសត្រូវបានបោះបង់ចោលដោយសារតែផុតកំណត់បញ្ហាផុសតាំងការពន្យាពេលនៅក្នុងការសម្រេចចិត្តចាក់វ៉ាក់សាំងប្រឆាំង COVID-19 របស់ប្រជាពលរដ្ឋនៅក្នុងទ្វីបអាហ្វ្រិកចំណែកឯវ៉ាក់សាំងមានរយៈពេលប្រើប្រាស់ខ្លីជាមូលហេតុបណ្ដាលឲ្យវ៉ាក់សាំងជាច្រើនផុតកំណត់និងត្រូវបានបបងចោលរដ្ឋាភិបាលបណ្ដាប្រទេសទ្វីបអាហ្វ្រិកបានអំពាវនាវឲ្យមានការផ្តល់ជំនួយពីប្រទេសដែលផលិតវ៉ាក់សាំងនៅជុំវិញពិភពលោកដើម្បីបំពេញតម្រូវការខ្វះវ៉ាក់សាំងនៅក្នុងទ្វីបអាហ្វ្រិករយៈពេលចុងក្រោយនេះខណៈតំបន់ជាច្រើនជុំវិញពិភពលោកតម្រូវការវ៉ាក់សាំងថយចុះបានជួយ
ដល់ប្រភពគត់គង់វ៉ាក់សាំងនៅទ្វីបអាហ្វ្រិកកាលឡើងចំណែកប្រជាពលរដ្ឋទៅចាក់វ៉ាក់សាំងនៅមានកម្រិតទាបមានវ៉ាក់សាំងផុតកំណត់ជាច្រើនចំនួនអ្នកចាក់វ៉ាក់សាំងនៅក្នុងទ្វីបអាហ្វ្រិកនៅទាបនៅឡើយទេខណៈតំបន់នេះមានករណីឆ្លងវីរុសបម្លែងខ្លួនថ្មីអូមីក្រុនប្រទេសសេណេស្កូលបានប្រកាសនៅថ្ងៃទី3ខែធ្នូឆ្នាំ2021ថាមានវ៉ាក់សាំងដល់ទៅជាង200,000ដូសបានផុតកំណត់ដោយសារតែមិនបានប្រើប្រាស់ដល់រយៈពេល2ខែកន្លងមកហើយវ៉ាក់សាំងនឹងត្រូវផុតកំណត់នៅចុងខែធ្នូឆ្នាំ2021ឥណ្ឌូនេស៊ីប្រមានពីររលកយក្សស៊ូណាមីក្រោយដំជួយដីកម្រិត 7.5 Richter នៅព្រឹកថ្ងៃទី14ខែធ្នូការប្រមានពីការដំជួយដីត្រង់ទ្រីធំបានកាត់ឡើងនៅតំបន់សមុទ្រនៃប្រទេសឥណ្ឌូនេស៊ីបង្ខំឲ្យមន្ត្រីនៅក្នុងតំបន់ត្រូវប្រកាសអាសន្នពីររលកយក្សស៊ូណាមីតាមរយៈការលើកឡើងរបស់ក្រុមហ៊ុនស្រាវជ្រាវភូមិសាស្ត្រអាមេរិកបានប្រកាសថាការរំជួយដីមានកម្រិតទៅដល់ 7.3 រីទ័រកាលឡើងនៅវេលាម៉ោង 10:20 នាទីនៅព្រឹកថ្ងៃទី14ខែធ្នូជាមួយគ្នានេះផងដែរមជ្ឈមណ្ឌលត្រួតពិនិត្យតាមដានរលកយក្សស៊ូណាមីអាស៊ី Pacific បានប្រមានថានឹងមានរលកយក្សបង្កការខូចខាតការរំជួយដីបានកាត់ឡើងនៅដែនសមុទ្រនៅតំបន់ប្រជុំកោះអាស្នូសាថេងការ៉ាស្ថិតនៅក្នុងអាស៊ីអាគ្នេយ៍ប្រទេសឥណ្ឌូនេស៊ីដែលឡាយបតាមជ្ឈមណ្ឌលអង្កេតគ្រោះរំជួយដីរបស់អឺរ៉ុបវិញបានឲ្យដឹងថាគ្រោះរំជួយដីនៅឥណ្ឌូនេស៊ីខាងលើនេះមានកម្រិតរហូតទៅដល់ 7.7 វិទ័រឯណោះដោយវាបានញ័ររំជួយចេញពីក្នុងដីជម្រៅ5គីឡូម៉ែត្រនៅពេលដែលបានកាត់ឡើងភ្លាមភ្លាមបែបនេះមិនទាន់មានសេចក្តីរាយការណ៍អំពីការគំរាមឬការខូចខាតដែលអាចកើតមានឡើងនៅឡើយនោះទេបើតាមប្រជាពលរដ្ឋឥណ្ឌូនេស៊ីម្នាក់ដែលបានរស់នៅលើកោះ Floresនៃតំបន់ Isnusa Tenggara បានប្រាប់ទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអង្គារនេះថាគ្រប់គ្នាបានរត់ទៅឈរតាមដងផ្លូវដើម្បីសុវត្ថិភាពខ្ញុំបានទទួលអារម្មណ៍ហាក់ដូចជាកំពុងស្ថិតនៅលើរលកឡើងចុះឡើងចុះអញ្ចឹងអញ្ញាធិបតីស៊ីស្ថិតក្នុងតំបន់គ្រោះខាងលើនេះបានឲ្យដឹងថាគ្រោះរំជួយដីអស់បន្លាយចាប់ពី2ទៅ3នាទីរួចទៅប្រជាជននានាចាប់ផ្ដើមចាក់ចេញពីលំនៅឋាននិងអគារនានាមកឈរកកកុញនៅតាមទីវាលនិងតាមដងផ្លូវដើម្បីសុវត្ថិភាពបើតាមការបង្ហោះនៅលើបណ្ដាញសង្គមប្រជាជននៅរស់នៅទីក្រុងម៉ាកាហ្សានៃខេត្ត South Sulawesi ក៏បានទទួលរងឥទ្ធិពលពីគ្រោះរំជួយដីកម្រិត 7.5 វីទ័រខាងលើនេះផងដែរបាទលោកលោកស្រីអ្នកនាងកញ្ញាព័ត៌មានអន្តរជាតិដែលជម្រាបជូននៅក្រុមការងារវាយនៅពេលនេះក៏បានមកដល់ទីបញ្ចប់ក្រុមការងារវាយសូមអធិស្ឋាននិងអភ័យទោសផងដែរសម្រាប់ពុកម៉ែបងប្អូនដែលតែងតែតាមដានស្ដាប់និងទស្សនារាល់កម្មវិធីល្អៗរបស់ក្រុមការងារវាយសម្រាប់ព័ត៌មានទាំងអស់នេះក្រុមការងារវាយមិនអាចដាក់រូបភាពបានទៅតាមសាច់រឿងបាននោះទេក្រុមការងារវាយសូមបញ្ជាក់ផងដែរថាឥឡូវនេះក្រុមការងារវាយបានបង្កើតជូននូវកម្មវិធីថ្មីបន្ថែមទៀតសម្រាប់ពុកម៉ែបងប្អូនដែលតែងតែគាំទ្ររកកម្មវិធីរបស់ក្រុមការងារវាយគឺកម្មវិធីជីវិតពិតនិងកម្មវិធីដំណោះស្រាយបញ្ហាប្រសិនបើពុកម៉ែបងប្អូនមានជីវិតពិតបែបណានោះហើយចង់ចែករំលែកមកកាន់ក្រុមការងារវាយដើម្បីក្រុមការងារវាយចែករំលែកទៅកាន់បងប្អូនប្រិមិត្តយើងនៅទីទៀតបងប្អូនប្រិមិត្តអាចទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលក្រុមការងារវាយបានដាក់នៅក្នុងវីដេអូនោះហើយដើម្បីចូលទៅដល់វីដេអូនោះបានបងប្អូនប្រិមិត្តគ្រាន់តែចុចលើលីងដែលក្រុមការងារវាយបានដាក់នៅក្នុង description នៅខាងក្រោមវីដេអូរបស់ក្រុមការងារវាយដើម្បីចុចលីងនោះបានបងប្អូនប្រិមិត្តគ្រាន់តែចុចលើសញ្ញាព្រួញតូចមួយដែលនៅខាងក្រោមខាងស្ដាំដៃនៃវីដេអូរបស់ក្រុមការងារវាយបងប្អូនប្រិមិត្តចុចលើសញ្ញាព្រួញនោះទៅនឹងលុតលីងដែលខាងមុខសរសេរជាភាសាខ្មែរនិងខាងក្រោយសរសេរជាភាសាអង់គ្លេសប្រសិនបើពុកម៉ែបងប្អូនស្រឡាញ់និងចូលចិត្តកម្មវិធីណាមួយនោះរបស់ក្រុមការងារវាយពុកម៉ែបងប្អូនអាចចុចលើលីងទាំងអស់នោះបានសម្រាប់ព័ត៌មានដែលក្រុមការងារវាយបានដកស្រង់យកមកជម្រាបចែកជូនដល់បងប្អូនប្រិមិត្តនៅពេលនេះគឺសិតតែជាព័ត៌មានដែលអាចទុកចិត្តបានព្រោះក្រុមការងារវាយបានដកស្រង់ចេញពីគេហទំព័រ CEN និងគេហទំព័ររដ្ឋស្មីកម្ពុជាសម្រាប់នាទីផ្ដល់ជូននូវព័ត៌មានអន្តរជាតិរបស់ក្រុមការងារវាយនៅពេលនេះក៏បានមកដល់ទីបញ្ចប់សូមអរគុណបានលោកលោកស្រីដែលនាងកញ្ញាប្រិមិត្តបងប្អូនជាទីមេត្រីឥឡូវនេះខ្ញុំបាទនឹងធ្វើការណែនាំជូនអំពីរបៀបនៃការចូលទៅកាន់link description របស់ក្រុមការងារវាយជាជំហានដំបូងលោកលោកស្រីនិងកញ្ញាគ្រាន់តែចូលទៅកាន់ YouTube បន្ទាប់ពីចុច YouTube ហើយលោកអ្នកចូលទៅកន្លែង search ហើយលោកអ្នកវាយអក្សរដែលសរសេរឈ្មោះថាសំណាងសុកដែលមានអក្សរ S O M N A N G .clear S O K ហើយលោកអ្នក search នៅកន្លែងសញ្ញា search មួយនេះបន្ទាប់មកវានឹងលោតចូលទៅក្នុង channel បន្ទាប់មកទៀតលោកស្រីនិងកញ្ញាចុចនៅក្នុង channel មួយនេះនឹងចូលហើយចុចសញ្ញាព្រួយដែលខ្ញុំបានបង្ហាញជូននេះនោះនឹងលោតចូលទៅក្នុងលីងនេះគឺជាលីងហើយលោកអ្នកចុចកន្លែងនេះទៅគឺមានលីងជាច្រើនផ្សេងទៀតដែលដាក់ចំណងជើងភាសាខ្មែរដូចជាបាល់ព័ត៌មានជាតិចុចកន្លែងនឹងមកបើគឺឃើញនៅព្រឹត្តិការណ៍ព័ត៌មានជាតិហើយលោកអ្នកចូលចុចជាវហើយនឹងចុចសញ្ញារូបកណ្ដឹង
លោកលោកស្រីអ្នកនាងកញ្ញានឹងទទួលបាននៅវីដេអូទាំងអស់នោះហើយសូមបញ្ជាក់ផងដែរថាមិនមែនមានវីដេអូប៉ុណ្ណឹងនោះទេគឺមានច្រើនជាងនឹងតទៅទៀតលោកលោកស្រីអ្នកកញ្ញាបាទអាចចុចសាជាថ្មីហើយជ្រើសរើសនៅចំណងជើងជាភាសាខ្មែរហើយខាងមុខជាភាសាអង់គ្លេសនោះគឺជា link លោកអ្នកចុចចូលទៅនឹងអាឡែនចូលទៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកចូលទៅកាន់ channel ថ្មីមួយទៀតហើយអរគុណមែនទែនចំពោះការគាំទ្រសូមអរគុណសូមជម្រាបលា